អឺខ្ញុំបានប្រាប់បងប្អូនទាំងគ្នាហើយដោយសារតែប្រហែលថ្ងៃនេះដែរគឺខ្ញុំបានធ្វើ Minecraft ទេដោយសារតែគឺខ្ញុំមានបញ្ហាមួយចំនួនទៅលើ Minecraft ហើយខ្ញុំក៏បង្ហោះតាក់ទងជាមួយនឹង Minecraft ដែរដោយសារតែខ្ញុំមានបញ្ហានោះគឺខ្ញុំបានភ្លេច ID password ហេតុនេះហើយទើបខ្ញុំបានបញ្ឈប់នៅក្នុងការបង្ហោះបន្ថែមទៀតសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយដោយសារតែរឿងហ្នឹងឯងបានខ្ញុំបានឈប់បង្ហោះវីដេអូទាំងអស់នេះដូចប្រង slow mo សបើមដោយសារតែរឿងហ្នឹងបានខ្ញុំបានឈប់បង្ហោះជាមួយនឹង Minecraft C.1 C.2 និង C.3 អញ្ចឹងណាគ្នាដោយសារខ្ញុំផុសបានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់OK ចុះអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាលើកនេះគឺខ្ញុំនឹងបន្តលេងក្នុង Minecraft លក្ខណៈបែប episode នឹងបន្ថែមទៀតបើបងប្អូនទាំងគ្នាមើលប៉ុន្តែក្នុងវគ្គនេះគឺជាវគ្គថ្មីហើយខ្ញុំនឹងបង្កើតវានៅឆាប់ឆាប់នឹងឯងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់ទៅមើលបងប្អូនទាំងគ្នាកុំភ្លេច Subscribe នៅក្នុង Channel របស់ខ្ញុំនេះម្នាក់មួយដើម្បីបានវីដេអូថ្មីថ្មីហើយនឹងខ្ញុំបង្ហោះនៅក្នុង episode ថ្មីផងដែរកុំភ្លេចណាចឹងបងប្អូនទាំងគ្នាកុំភ្លេចមើលទាំងអស់គ្នា OK ចាឥឡូវនេះគឺខ្ញុំកំពុងតែរាប់ចំនួននៅកន្លែងណាដែលវាពុះចំកណ្ដាលហ្មង។